ឥឡូវយើងចូលដល់លំហាត់ទី12បាទលំហាត់ទី12នេះយើងមើលសង្កេតមើលទាំងអស់គ្នាថាតើគេដោះស្រាយវាយ៉ាងម៉េចកាលបើទៅវាសំវាលំហាត់នេះគឺវាស្តៀងស្តៀងគ្នានេះវាមិនមានអីជាឧបសគ្គច្រើនទេចំពោះបងប្អូនដែលបានមើលនៅអាលំហាត់បន្តពីមុនមកហ្នឹងណាឥឡូវយើងមើលលំហាត់ទី12លំហាត់ទី12ប្រភេទរ៉ាឌីកាល់ទៀតហើយអញ្ចឹងរ៉ាឌីកាល់វាដូចនឹងអាលំហាត់ទី11ដែរលំនាំវាអញ្ចឹងខណ្ឌដែលបងធ្វើការបំបាត់រ៉ាឌីកាល់វាក៏បានតម្រូវភាពបាយវាក៏បានដែរអញ្ចឹងដូចគ្នានេះអូខេឥឡូវយើងមើលតម្រូវភាពបាយយើងដាក់ភាពបាយរួមអូខេខ្ញុំធ្វើកាត់បន្តិចកន្លែងនេះយើងឃើញថាតួទី1វាមានតែ11 + 3 ឬនេះ11អញ្ចឹងវាខ្វះអីគេបើតម្រូវភាពបាយវាខ្វះតួនេះវាខ្វះភាពបាយនៃតួទី2ចឹងយើងកូនវានឹងអីគេយើងកូនវានឹង11 13ឬនៃ11ចឹងអាភិយយកវាឡើងអីគេ11 13ឬនៃ11អានឹងយើងកូនថែមប៉ុណ្ណឹងរៀភិបាយយើងដាក់រួម11 + 3ឬនៃ11 11 + 3ឬនៃ11អានេះបងប្អូនរក្សាវារួមចឹងមកបន្តមកអាសញ្ញាបូកកដាលនេះបូកដដែលយើងមើលអាតួទី2នេះតួទី2ពេលដែលយើងតម្រូវភាពបាយទៅវាខ្វះ11 + 3ឬនៃ11អញ្ចឹងយើងកូនថែម11 + 3ឬនៃ11អញ្ចឹងអញ្ចឹងវាខ្វះអញ្ចឹងបន្ទាប់មកទៀតយើងឃើញភាគយកបងប្អូនអាចសម្រួលវាបានណានេះភាគយកយើងអាចសម្រួលថា3ឬ11ហើយអាដកនេះយើងសម្រួលអញ្ចឹងសល់អា11 + 11អញ្ចឹងវាសល់22អាភាគបាយវាចូលតម្រង់រូបមន្តសមភាពយើងA ដក B ឬមួយបូកក៏តែ A បូក B អានេះសមភាពយើង A ការ៉េដក B ការ៉េដែលយើងរៀនតាំងពីក្រមក្រមមកអញ្ចឹងវាទៅជា11ការ៉េដក3ឬនៃ11លើកជាការ៉េដែរអូខេបន្ទាប់មកភាគយកគឺនៅដដែលភាគបាយ11ការ៉េគឺ121ដកអានេះបងអូនតម្លាក់មកវាចូលនឹងនេះនេះវាតើជា3ការ៉េគឺ9ហើយនេះវាកាត់ឬអស់អញ្ចឹងមានន័យ9គុណនឹង11មានន័យវាកាត់ឬចោលណាអញ្ចឹងយើងស្មើបន្តទៀត22អានេះគឺ121អានេះយើងកោ9នេះកោ9បន្ទាប់មកបងប្អូនធ្វើការសម្រួលភាគបាយហ្នឹងស៊ីសងវាទៅថាវាសមបានអញ្ចឹងអានេះលេខ22រីឯអានេះយើងមើលបើសិនជាយើងគិតបែបសាមញ្ញ100ដក99សល់1អញ្ចឹងសល់1 + 1 21អញ្ចឹង22អញ្ចឹងលទ្ធផលវាគឺឃើញតែ1ឯងអញ្ចឹងដូចនេះឬមួយដូចនេះកន្សោម B របស់យើងគឺឃើញតែ1ទេតម្លៃវាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំគុណសង្ខេបឲ្យខ្លីនេះកន្លែងនេះខ្ញុំសង្ខេបតម្រូវភាពបាយចាប់យកតែម្ដងឲ្យខ្លីបន្តិចដោយសារវីដេអូមុនគឺយើងបានបកស្រាយច្រើនណាស់យើងអាចមើលវីដេអូមុនទៅគឺយើងយល់អាហ្នឹងកាន់តែច្បាស់ហើយយើងចាំជួបគ្នានៅវីដេអូបន្តជាច្រើនទៀត